ដល់ហើយកំពុងសោមចង់មកខ្លាំងណាទៅហើយនឹងចង់ថតរូបប្រហែលប៉ុណ្ណៃថតឲ្យហើយថតឲ្យអស់ចិត្តហើយថតអីមកដល់លេងធ្វើបញ្ញាចឹងចង់មកអាថ្ងៃបុណ្យថ្ងៃទៀននេះអាថ្ងៃធម្មតាមិនមកអាថ្ងៃបុណ្យថ្ងៃទៀនដឹងតែពិបាកតាំងពីយើងជីឡានពិបាកតាំងពីហូបចុកឡើងខំហើយចុះខាញ់យើងតណែតថ្ងៃហ្នឹងហើយមកដល់លេងធ្វើបខំចឹងមិនសប្បាយស្មាចង់មកខ្លាំងមែនទៅថតរូបចង់ថតប្រហែល style ថតឲ្យហើយឲ្យស្គាល់ជាតែកំពុងសោមតើមកដល់លេងអត់សប្បាយចឹងទៅវិញហ្មងឲ្យវាញ់ទៅវិញខ្ញុំរកអីជិះខ្លួនឯងមានពាក្យអីផ្សេងក្រៅពីហ្នឹងឲ្យតែពាក្យឡើងឌឺបងចឹងរហូតហ្នឹងចុះមកដល់លេងអត់សប្បាយផងមកដើម្បីអីគេទៅថតរូបក៏បជ្រៀតគ្នាមកហ្នឹងតាមផ្លូវស្ទះឲ្យញ៉ៃហ្នឹងមកហូបក៏ពិបាកហូបដឹងដែរអាថ្ងៃធម្មតាមិនព្រមមកទេអាថ្ងៃបុណ្យថ្ងៃទៀនហ្នឹងចង់មកនិយាយច្រើនណាតែឥឡូវឈរធ្វើ style ថតរូបថតអីបងថតហើយថតមកចាញ់ឲ្យអស់ចិត្តមិនទៀតបើបងឯងមកនិយាយចឹងឯហ្នឹងថតនិយាយស្រួលទៅអត់បានទេនិយាយប៉ុណ្ណឹងអត់ស្រួលទៀតនិយាយប៉ុណ្ណាព្រួយអាម៉េចហ្នឹងទៅនៅមកផ្លេតមកវិញលឺឡូឡាទៅវាញ់កាន់មើលនេះរឿងត្រែនេះហើយអាម៉េចពេកធូចអារឿងចង់ដើរលេងអាពេលតាមប៉ុនមនុស្សច្រើនហ្នឹងចូលចិត្តណាអូយថ្ងៃប៉ុនថ្ងៃទៀនមនុស្សច្រើនចឹងឯងគេទៅណាគេចង់ដើរលេងយើងក៏ចង់ដើរលេងដែរនេះថ្ងៃធម្មតាច័ន្ទគៀពុទ្ធហ្នឹងមិនក៏មិនដើរតែថ្ងៃមនុស្សច្រើនឆ្លងឆ្នាំយូម្ដងគ្រួសារមកដាក់ចិត្តថានាំមកលេងមកនឹងអាដើរលេងតែចេញពីផ្ទះអស់លុយចាក់សាំងលើលឿនមកដល់នេះហូបចុករត់ក្តាមរកបកាទៀតណែឆ្លងឆ្នាំម្ដងទេគេយើងខំរកលុយមកដើម្បីដើរលេងឲ្យបានសប្បាយនឹងតាអស់លុយតិចតួចដាក់ដើរវាអស់ហើយចាយទៅសម្រាប់គ្រួសារទិញតែគ្រឿងសមុទ្រសាច់អាំងមកហូបផ្ទះក៏បានដែរពូសប្បាយដូចគ្នាមកសមុទ្រចេះមកគ្រឿងសមុទ្រគេមកញ៉ាំនៅសមុទ្រចឹងហ៎អូល្អូមកទៅរកអីញ៉ាំអីទៅឆ្នាំណាក៏ចឹងដែរមកល្អូឃើញទេសូម្បីតែកន្លែងចតឡានរកកន្លែងចតឡាននឹងចង់កន្លះមកមិនបានកន្លែងចតឡានអូយធ្វើម៉េចបើថ្ងៃបុណ្យថ្ងៃទៀនណាគេចតយើងចតគេក៏ចតដូចតែគ្នាធុញអញ្ចឹងខ្ញុំធុញអញ្ចឹងឃើញទេពីស្ទះពិបាកចតហើយជួនកាលថយតាមស្រួលប៉ះឡានគ្នាបញ្ហាទៀតណែថ្ងៃបុណ្យថ្ងៃទៀនធ្វើចិត្តឲ្យតលាយទៅបានដើរលេងសប្បាយហើយឆ្អៀតឆ្អល់មិនសប្បាយចាំមើលហៅអីញ៉ាំដឹងមិនទេហើយមកអញ្ចឹងមកអត់សប្បាយអញ្ចឹងទៅផ្ទះហ្មងទៅខ្ញុំហត់ណាពូមែនតាទៅមែនលើខំឌឺមកដល់នេះកន្លែងគេញ៉ាំទៅញ៉ាំមុខញ៉ាំអីសិនមកគួយស្អីទៅចង់បានខ្ញុំធុញអត់ចង់មកហ្នឹងអើយចិត្តតិចទៅវាអង្គុយណែស្រួលដូចអញអញ្ចឹងខ្លួនឯងមកឲ្យតែថ្ងៃបុណ្យថ្ងៃទៀនចង់ដើរដឹងតែមនុស្សច្រើនចឹងដែរអើយទៅវ៉ាតិចក្មួយដាក់មឹកមកចានមក4 10ចកាអូយតំណងពូនេះ10ប្រហែលនោះមកហ្នឹង120000ហៅមិញងាប់10ឡើង20000ហើយងាប់ទេបើទិញទៅផ្ទះហូបទៅ1គីឡូ 4-5ម៉ឺនហូប1កណោនេះវាមិនថ្លៃទេប៉ុណ្ណឹងនោះគេគ្នាយកមកលក់ណែមើលតុកមើលអីគេណែមកឲ្យគ្នាចំណេញខ្លះវល់គិតអញ្ចឹងណាទៅញ៉ាំទៅដឹងឲ្យខ្ញុំឲ្យលាក់ស៊ីជាមួយគ្រឿងសមុទ្រដែរខំប្រឹងយកមឹកមកញុកមាត់ធ្វើអីហូបខ្លួនឯងអូយមួម៉ៅស្អីឆ្នាំខ្ញុំរលុយអត់បានផងហើយគិតតែចង់ដើរឃើញគេដើរលេងឆ្លងឆ្នាំចង់ដើរគេដើរដឹងប្តីខ្លួនឯងរលុយមិនសូវបានអីអត់ណែបើសំណាងមកដល់មិនបាច់ប្រឹងទេគាត់ថាភូចចេះក៏លុយមកដែរហើយលុយច្រើនទៀតផងពូនិយាយចង់បាននេះទៅម៉េចនៅឆ្នេរដែលជួពុយតាម៉ុងណាភេសជ្ជៈ Express ហ្នឹងគេធ្វើកម្មវិធីកោះកំប៉ុងបានលុយហ្មងវ៉ាន់ធំរហូតដល់$9,999នោះមែនទេពូមែនណាហើយបងខ្ញុំឮថា Express គ្រប់កំប៉ុងសុទ្ធតែមានលុយទាំងអស់គ្រាន់តែតិចហើយនឹងច្រើនអញ្ចឹងយើងញ៉ាំហើយយើងទៅទាំងអស់គ្នាមែនតាមក3នាក់យើងបានគាត់3កំប៉ុងដែរទៅសបាយអញ្ចឹងទៅថែមមឹក20ទៀតមកសបាយឥឡូវលាក់ស៊ីហើយលាក់ស៊ីយើងញ៉ាំហើយអូអញ្ចឹងបានន័យថាកំប៉ុងទាំងអស់ហ្នឹងគឺសិតតែមានរង្វាន់នៅក្នុងហ្នឹងទាំងអស់មែនទេហ្នឹងហើយនៅក្នុងកំប៉ុងហ្នឹងសិតតែមានរង្វាន់ជាលុយគ្រប់កំប៉ុងទាំងអស់គាត់តែលុយតិចលុយច្រើនជាងគេនោះគឺ$9,999អូយបើសិនគាត់បានមែនមិនទៅនឹងស្នាងយើងឆ្នាំហ្នឹងញាក់សាច់បដ ாய் រង្វាន់ទូរស័ព្ទដៃហើយមានលុយចាប់ពី$9ឡើង$9 $99 $999អូអញ្ចឹងឲ្យគេនៅតំងជួមកោះម្នាក់មួយត្រូវអត់ហ្នឹងហើយអូឥឡូវចាំមើលអ្នកណាគេដែលអាចមានសំណាងបានលុយរហូតដល់$9,999
បាទដូច្នេះថ្ងៃនេះដំណើរស្វែងរកកំប៉ុងវីតាមីន Express ឈ្នះ $9,999 ឆ្លងឆ្នាំថ្មីគឺថាបានមកដល់ខែព្រះសីហនុហើយបងប្អូនដូច្នេះចាំអត់មើលទាំងអស់គ្នាតើបងប្អូនយើងរូបណាដែលគាត់អាចយករង្វាន់ធំពីកម្មវិធី Express កំប៉ុងវីតាមីននៅក្នុងថ្ងៃនេះបានហើយនិយាយទៅយើងធ្វើកម្មវិធីនៅក្នុងខែព្រះសីហនុមែនប៉ុន្តែបងប្អូនខ្លះគឺគាត់អញ្ជើញមកពីខេត្តផ្សេងទៀតគាត់តែឮថា Express បានរៀបចំកម្មវិធីគាត់កំប៉ុងដើម្បីយករង្វាន់នេះគឺថាពួកគាត់បើឈរចាំតាំងពីព្រឹកបងប្អូនទាំងអស់គ្នាបាទរាជការចាប់ផ្ដើមនៃកម្មវិធីយើងក៏ឃើញថាវត្តមានរបស់អ្នកអង្គការលៀងមេងគឺបានអញ្ជើញមកដល់បាទគឺមានដូចជាបាទពូរ៉ូមានដូចជាបាទនីតហើយមានខ្ញុំបាទនិងបងប្អូនជាពិធីការនេះគឺរងចាំឈរដើម្បីបើកកម្មវិធីហើយក៏ដូចជាបង្ហាញឲ្យឃើញថានេះគឺជាលុយសុទ្ធដែលយើងត្រៀមជូនបងប្អូនមិនថាបងប្អូនទាំងអស់គ្នាគឺថាត្រូវរង្វាន់ធំរង្វាន់តូចទេគឺយើងបើកលុយជូនភ្លាមតែម្ដងចំពោះអ្នកដែលគាត់ត្រូវទូរស័ព្ទគឺយើងឲ្យទូរស័ព្ទភ្លាមតែម្ដងបងប្អូនអត់មានចាំយូរទេហើយគ្រាន់តែកម្មវិធីរបស់យើងគឺថាបើកក្បាលភ្លាមអនុញ្ញាតឲ្យបងប្អូនរបស់យើងចូលមកគាស់ភ្លាមគឺលឺសំឡេង strike ហូបភ្លាមបាទដោយសារតែបងប្រុសម្នាក់នេះគឺគាត់ត្រូវនៅរង្វាន់ធំបាទគឺទឹកប្រាក់$9,999បាទនិយាយទៅគឺយើងរំភើបសប្បាយរីករាយជាមួយគាត់មែនតើបាទហើយវត្តមានរបស់អ្នកអង្គការលៀងមេងក៏នៅទីនេះដែរអញ្ចឹងគឺថាបងប្រុសគាត់សប្បាយគឺថារកអ្វីដែលថ្លៃអត់បានទេបងប្អូនគ្រាន់តែកោះខាងកំប៉ុងមួយយើងគិតមើលបានលុយរហូតដល់$9,999អ្នកណាដែលមិនសប្បាយរីករាយបងប្អូនអញ្ចឹងចូលរួមអបអរសាទរមែនតើមកចំពោះបងប្រុសដែលគាត់បានមកចូលរួមកម្មវិធីរបស់យើងនេះនៅក្នុងខេត្តព្រះសីហនុបាទហើយបន្ថែមដូចនេះក៏មានអ្នកដែលត្រូវច្រើនទៀតដែរបាទទោះបីជាមិនបានទឹកប្រាក់ធំក៏គាត់បាន$9 $99ហើយអ្នកខ្លះបាន$999ហើយចំពោះអ្នកខ្លះទៀតគឺគាត់ត្រូវនៅទូរស័ព្ទដៃ Samsung នេះបាទអញ្ចឹងចាំមើលកម្មវិធីលើក្រោយទៀតថាតើចាំមើលតើក្រុមហ៊ុនខ្មែរ Beverage គាត់នឹងបាទធ្វើកម្មវិធីនេះនៅកន្លែងណាផ្សេងទៀតបងប្អូនកុំភ្លេចចូលរួមបានស្ដាប់ខកទាំងអស់គ្នាបាទសូមអរគុណហើយជូនពរឆ្នាំថ្មីឆ្នាំ2025នេះសូមបងប្អូនជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនក៏ដូចជារកទទួលទានមានបានទាំងអស់គ្នាបាទសូមអរគុណជូនពរឆ្នាំថ្មី